ប្រជាជនលាក់របស់សម្ដេចព្រះបាទនរោត្តមសីហនុបានលើករូបរាងជាថ្មីទៀតហើយនៅសប្ដាហ៍នេះដោយលើកនេះគឺនៅលើផ្ទាំងក្រណាត់ដែលគេភ្ជួរនៅលើជញ្ជាំងនៃវិចិត្រសាលផ្ទាល់ខ្លួនមួយក្នុងទីក្រុងភ្នំពេញផ្ទាំងគំនូរនេះប្រមូលផ្ដុំទៅដោយបំណែកធូបនិងកំទេចកំទីក្រដាស់ដែលវិចិត្រករនិយាយថាគាត់បានរើសប្រមូលទុកនៅពេលដែលគាត់បានចូលរួមជាមួយប្រជាពលរដ្ឋខ្មែរផ្សេងទៀតនៅក្នុងពិធីគោរពព្រះវិញ្ញាណក្
លោកលៀងស៊ីកនគឺជាវិចិត្រករនៃផ្ទាំងគំនូរនេះខ្ញុំច្នៃប្រឌិតបង្កើតវាថ្មីនេះឡើងដើម្បីរួមចំណែករំលែកទុកផងហើយដើម្បីស្រាយបញ្ហាផ្លូវចិត្តរបស់ខ្ញុំដែលមានការសោកស្ដាយចំពោះព្រះអង្គផងប្រជាពលរដ្ឋកម្ពុជាបានកាន់ព្រះរាជមរណៈទុកចំពោះអតីតព្រះមហាក្សត្រនរោត្តមសីហនុចាប់តាំងពីថ្ងៃចូលទិវង្គតរបស់ព្រះអង្គព្រះបរមសពរបស់ព្រះអង្គគ្រងត្រូវធ្វើពិធីថ្វាយព្រះភ្លើងនៅដើមខែកុម្ភៈខាងមុខនេះប៉ុន្តែសម្រាប់វិចិត្រករដ៏ល្បីរបស់កម្ពុជារូបនេះវិញត្រឹមតែការថ្វាយបង្គំនិងអុជធូបគោរពវិញ្ញាណក្ខន្ធចំពោះព្រះអង្គហាក់ដូចជាមិនទាន់គ្រប់គ្រាន់ឡើយលោកនិយាយថាលោកចង់ធ្វើសកម្មភាពច្រើនថែមទៀតតាមរយៈការបង្កើតស្នាដៃសិល្បៈទាំងនេះដើម្បីគោរពនិងចងចាំព្រះអង្គគុណបំណាច់របស់ព្រះអង្គហើយនឹងវីរភាពរបស់ព្រះអង្គដែលជាស្ដេចមួយដែលជាមនុស្សមួយដែលមានចិត្តថ្លើមល្អហើយឲ្យគេពិភពលោកគេបានឆ្លោះបញ្ចាំងតាមរយៈស្នាដៃខ្ញុំឲ្យឃើញពីទឹកចិត្តរបស់ព្រះអង្គដែរវិចិត្រករបានចំណាយពេលអស់5សប្ដាហ៍ដើម្បីបង្កើតបានស្នាដៃគំនូរទាំង4ផ្ទាំងដែលកំពុងដាក់តាំងបង្ហាញនេះការតាំងពិព័រណ៍នេះត្រូវបានគេហៅឈ្មោះថាលាហើយកម្ពុជាដែលដូចគ្នាទៅនឹងចំណងជើងបទចម្រៀងដ៏ពេញនិយមមួយរបស់អតីតព្រះមហាក្សត្រនរោត្តមសីហនុផ្ទាំងគំនូរមួយនេះលាតត្រដាងអំពីភាពក្រៀមក្រំរបស់មេដឹកនាំជាតិនិងពិភពលោកព្រមទាំងពពួកសត្វនានាចំពោះព្រះរាជមរណភាពរបស់អតីតព្រះមហាក្សត្រហើយមួយនេះវិញមានរូបប្រឆាយលក្ខផ្សេងៗរបស់ព្រះអង្គគង់នៅលើលំហវេហាដែលមានដុំពពករសាត់អណ្ដែតដេដាស់ជាទីដែលវិចិត្រករតំណាងឲ្យឋានសួគ៌នាងកវិតគឺជានិស្សិតសាកលវិទ្យាល័យមួយក្នុងទីក្រុងភ្នំពេញដែលបានមកមើលស្នាដៃទាំងនេះជាមួយមិត្តភ័ក្តិពិសេសម្យ៉ាងគាត់សិល្បករក៏មានគំនិតគាត់ថាមិនបាច់ចាំនិយាយតែគាត់ចេញនិយាយតាមរយៈសិល្បៈការងារគាត់អញ្ចឹងណាម្យ៉ាងទៀតសម្រាប់ខ្មែរទាំងអស់គ្នាដើម្បីឲ្យពួកគាត់យល់កាន់តែច្បាស់អំពីស្ដេចរបស់ពួកយើងលោកលៀងស៊ីកនិយាយថាស្នាដៃទាំងនេះនឹងត្រូវយកទៅដាក់តាំងបង្ហាញក្នុងពិព័រណ៍សិល្បៈមួយក្នុងទីក្រុងសិង្ហបុរីនៅសប្តាហ៍ក្រោយលោកថតស្មីតគឺជានាយកក្រុមហ៊ុនប្រឹក្សាយោបល់មួយក្នុងទីក្រុងភ្នំពេញដើម្បីបន្តកេរដំណែលរបស់ព្រះអង្គដោយការឧទ្ទិសផ្ទាំងគំនូរទាំងអស់នោះដល់ទ្រង់និងអប់រំប្រជាពលរដ្ឋនៅសិង្ហបុរីដែលមកជុំវិញពិភពលោកអំពីព្រះអង្គនិងអំពីកម្ពុជាខ្ញុំគិតថាវាពិតជារឿងដ៏គួររំភើបមែនទែនប៉ុន្តែរហូតមកដល់ពេលនេះគេនៅមិនទាន់ដឹងប្រកបទេថាតើផ្ទាំងគំនូរទាំងនេះនឹងអាចវិលត្រឡប់មកកម្ពុជាវិញឬអត់បន្ទាប់ពីត្រូវយកទៅដាក់បង្ហាញនៅប្រទេសសិង្ហបុរីនៅសប្តាហ៍ក្រោយនេះរាជការពីរាជធានីភ្នំពេញខ្ញុំសាយមុនី VOA